ជំរាបសួរពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូក៏ដូចជាប្រិយមិត្តដែលនិយមតាមដានផេករបស់កម្មវិធីអ្នកបន្តវេនខ្ញុំឈ្មោះមេធនាជាសិស្សថ្នាក់ទី 12A នៃវិទ្យាល័យសម្ដេចឪសម្ដេចម៉ែបងស្ដេចនៃខេត្តកំពង់ស្ពឺនិងជាបេក្ខភាពមួយរូបក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6ក្នុងវិញ្ញាសាជជែកដេញដោលជាសាធារណៈជាភាសាខ្មែរនិងជាបេក្ខជនមួយរូបដែលមានលេខសម្គាល់ឆ5ហើយថ្ងៃនេះខ្ញុំនឹងមកប្រាប់ពីបងប្អូនអំពីកម្មវិធីអ្នកបន្តវេនពីចំណុចខ្លះៗកម្មវិធីអ្នកបន្តវេនត្រូវបានបង្កើតឡើងដោយជាស្ថាន CEO ហើយកម្មវិធីអ្នកបន្តវេនគឺជាវេទិកាមួយដែលបានផ្ដល់សិទ្ធិនិងអត្ថភាពយ៉ាងល្អដល់សិស្សានុសិស្សទាំងអស់នៅក្នុងប្រទេសកម្ពុជាជាពិសេសនោះគឺសិស្សថ្នាក់ទី12ដើម្បីឲ្យពួកគេមានឱកាសក្នុងការបញ្ចេញនូវសមត្ថភាពភាពប៉ិនប្រសប់ភាពឆ្លាតវៃក្នុងការនិយាយក៏ដូចជាបង្ហាញពីគំនិតនៃការយល់ឃើញរបស់ពួកគេដល់ការមនុស្សជុំវិញខ្លួនតាមរយៈការជជែកដេញដោល2មូលហេតុដែលខ្ញុំចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6នេះគឺព្រោះខ្ញុំគិតថាកម្មវិធីអ្នកបន្តវេនគឺជាវេទិកាមួយដ៏អស្ចារ្យដែលបានផ្ដល់សិទ្ធិដល់ខ្ញុំដើម្បីបញ្ចេញនូវសមត្ថភាពភាពឆ្លាតវៃក្នុងការនិយាយក៏ដូចជាបង្ហាញពីគំនិតនៃការយកខ្លួនរបស់ខ្ញុំទៅមនុស្សជុំវិញខ្លួននិងរៀនសូត្រពីបទពិសោធន៍និងមេរៀនថ្មីៗក្នុងកម្មវិធីនេះដើម្បីយកមកអភិវឌ្ឍខ្លួនឲ្យក្លាយជាសហគ្រិនឆ្នើមនិងក្លាយជាពលរដ្ឋល្អនៅពេលអនាគតដើម្បីចូលរួមអភិវឌ្ឍក្នុងសង្គមជាតិការដាក់ពាក្យចូលរួមប្រគួតកម្មវិធីអ្នកបន្តវេនរបស់កាលទី6នេះបានផ្ដល់ប្រយោជន៍ដល់យើងខ្ញុំក៏ដូចជាបេក្ខភាពដទៃទៀតដូចជាទទួលបានបទពិសោធន៍នឹងមេរៀនថ្មីថ្មីពីកម្មវិធីប្រគួតមានភាពក្លាហានក្នុងការនិយាយក៏ដូចជាបញ្ចេញមតិផ្សេងផ្សេងទៅកាន់សង្គមខាងក្រៅជាពិសេសនោះគឺទទួលបានកលឹះឬយោបល់ផ្សេងផ្សេងទាក់ទងក្នុងការដណ្ដើមយកនីតិអេនៃការប្រឡងមជ្ឈមសិក្សាទុតិយភូមិនាពេលខាងមុខនេះហើយកម្មវិធីអ្នកបន្តវេនរដូវកាលទី6នេះកាន់តែអស្ចារ្យដែលម្ចាស់ចេលភីក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6នឹងទទួលបានទឹកប្រាក់រហូតដល់271,200,000 រៀលនិងទទួលបានឱកាសអាហារឧបករណ៍សិក្សា4ឆ្នាំពេញនៅវិទ្យាស្ថាន CEO និងទទួលបានកុំព្យូទ័រ MacBook ហើយក្នុងនាមខ្ញុំជាបេក្ខភាពមួយរូបក្នុងកម្មវិធីអ្នកបន្តវេនរដូវកាលទី6ខ្ញុំសូមសម្ដែងការដឹងគុណដល់ឪពុកម្ដាយក៏ដូចជាអាណាព្យាបាលនិងសាលារៀនរបស់ខ្ញុំដែលបានអប់រំទូន្មានព្រមប្រដៅដល់លោកខ្ញុំនិងបានមេរៀនជីវិតដ៏ល្អនិងព្រមប្រដៅខ្ញុំដើម្បីឲ្យខ្ញុំក្លាយជាទំពាំងដ៏ល្អសម្រាប់ចូលរួមចំណែកអភិវឌ្ឍសង្គមនាពេលអនាគតក៏ដូចជាធ្វើឲ្យខ្ញុំមានភាពក្លាហានហ៊ានដាក់ពាក្យចូលរួមប្រកួតក្នុងកម្មវិធីជជែកដេញដោលដ៏អស្ចារ្យមួយនេះហើយជាលក្ខណៈការនេះខ្ញុំក៏សូមសម្ដែងការដឹងគុណដល់កម្មវិធីអ្នកបន្តវេនក៏ដូចជាស្ថាបនិកនិងក្រុមការងារនៅវិទ្យាស្ថាន CEO ដែលបានបង្កើតកម្មវិធីនេះឡើងនិងផ្ដល់ឱកាសដល់ខ្ញុំក៏ដូចជាបេក្ខភាពដទៃដើម្បីឲ្យពួកខ្ញុំមានភាពក្លាហានចូលរួមប្រកួតប្រជែងនិងទទួលរៀនពីបទពិសោធន៍ថ្មីៗក្នុងជីវិតដើម្បីអភិវឌ្ឍខ្លួនឲ្យក្លាយជាទំពាំងស្នងឫស្សីក៏ដូចជាក្លាយជាសហគ្រិនឆ្នើមដើម្បីចូលរួមអភិវឌ្ឍសង្គមជាតិ។